អេយ៉ូអាយនេះគឺ D May Campbell ហើយសូមអរគុណទៅដល់សិលាថ្មដែលជា Record Producer ហើយខ្ញុំគាត់តែចង់និយាយអ្វីដែលខ្ញុំចង់និយាយហើយនឹងអ្វីដែលខ្ញុំមើលឃើញហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានស្ដាប់ Alright check itខ្ញុំបិទភ្នែកខ្ញុំបើកភ្នែកខ្ញុំឃើញតែរឿងតូចមនិចមានរឿងជាច្រើនដែលកើតឡើងធ្វើឲ្យតែភ្នែកហូររលឹកបជារាដែលរស់នៅជួបតែទុកពួកវិញពួកគេរស់នៅដោយភ័យខ្លាចហើយពួកគេចង់ដើរចេញក្នុងសង្គមដែលពោពេញទៅដោយរឿងដ៏ស្មុគស្មាញប្រព្រឹត្តអំពើពុករលួយយ៉ាងមានច្រើនមកកុកកុកបជារាបង្ខំចិត្តឡាប្រដូរទីជំរំទៅកាន់ប្រទេសទី3ហើយសូមសិតគេជ្រោះសង្គមនេះមើលទៅដូចជាអាណាធិបតេយ្យមានអំណាចដូចបីសាច់សម្លាប់មិនយកញើដៃអ្នកណាដែលហ៊ានរើបំរាស់គឺអ្នកនោះត្រូវតែខ្សៃមានតែធ្វើតាមគេបើចង់រកឃើញពលលើថ្ងៃគ្រប់យ៉ាងគេអ្នកគ្រប់គ្រងហើយគេជាអ្នកកំណត់គ្មានអ្នកណាដែលអាចប្រឆាំងព្រោះគេប្រើអំណាចសង្កត់ទ្រាំរស់ទាំងវេទនាចូលស្ទឹងទៅតាមបទពជារាសរស់នៅក្នុងឆាកជីវិតយ៉ាងកំសត់ជាមនុស្សដែលរឹងពឹង